បងប្អូនពុំអ៊ីស្លាមជាទីគោរពរាប់អានយើងដឹងហើយថានរកគឺជាកន្លែងមួយដែលមនុស្សគ្រប់រូបស្អប់ខ្ពើមហើយនឹងមិនចង់ទៅជិតណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសល្លាដោយលោកអណិតស្រឡាញ់ដល់ប្រជាជាតិរបស់លោកលោកបានលើកឡើងនៅក្នុងហាឌីសមួយដែលមានប្រសាសន៍ថាសាឡាសតុនឡាតរអាយូនូហុមអណាតបុគ្គល3រូបដែលផ្នែករបស់គេនឹងមិនបានឃើញនរកនោះទេអៃនុនហារ៉ាសាត់ហ្វីសាប៊ីលីឡាទី1ផ្នែករបស់អ្នកដែលយាមនៅក្នុងសមរភូមិតាមផ្លូវរបស់អល់ឡោះស៊ុបហានាហូវតាឡាផ្នែកនេះគឺជាផ្នែករបស់ពួកសហាបះហើយក្រោយពីពួកសហាបះមកក៏វានឹងអាចកាត់ឡើងរហូតដល់ថ្ងៃគីយ៉ាម៉ាត់ដរាបណាបុគ្គលណាម្នាក់បានទៅចូលរួមទៅតាមផ្លូវរបស់អល់ឡោះស៊ុបហានាហូវតាឡាហើយចូលទៅក្នុងសមរភូមិដោយដែលពួកសហាបះបានចូលអៃនុនបកាត់មិនខុសយាទីឡាទី2គឺផ្នែកដែលយំដោយសារតែខ្លាចអល់ឡោះស៊ុបហានាហូវតាឡាក្នុងហាឌីសមួយផ្សេងទៀតវ៉ារ៉យូលុនហ្សាការ៉ាឡោះខាលីហ្វាហ្វាបតអៃអៃណាបរោះដែលជាគៀតទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡាតែម្នាក់ឯងស្ងប់ស្ងៀមដោយគ្មានអ្នកឃើញអ្នកណាដឹងហើយផ្នែករបស់គេពោពេញទៅដោយទឹកភ្នែកនោះគឺជាផ្នែកដែលនឹងមិនឃើញនៅភ្លើងនរករបស់អល់ឡោះស៊ុបហានាហូវតាឡានោះឡើយទី3អៃនុនកាហ្វាត់អានមហារីមិលឡាទី3គឺផ្នែកដែលទប់ស្កាត់មិនសម្លឹងមើលទៅលើប្រការហារ៉ាមដែលអល់ឡោះស៊ុបហានាហូវតាឡាហាមឃាត់និងរ៉ាស៊ូលសល្លឡោះអាឡៃហ៊ីវ៉ាសឡាមបានហាមជាក់ស្ដែងគឺច្បាប់អ៊ីស្លាមដូច្នេះបងប្អូនដើម្បីឲ្យផ្នែករបស់យើងមិនបានឃើញនរកដោយអ្វីដែលណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមបានលើកឡើងគឺយើងមានតែទប់ស្កាត់ខ្លួនរបស់យើងអំពីការសម្លឹងមើលទៅលើរបស់ដែលអល់ឡោះស៊ុបហានាហូវតាឡាហាមឃាត់ក៏ដូចជារ៉ាស៊ូលសល្លឡោះអាឡៃហ៊ីវ៉ាសឡាមបានហាមឃាត់ការខ្លាចអល់ឡោះគឺគេទៀមទីឲ្យយំរហូតដល់ស្រក់ទឹកភ្នែកក៏ប៉ុន្តែសោកស្ដាយអ្វីដែលអាចធ្វើឲ្យយើងសប្បាយហួសនិងយំហួសគឺអ្វីដែលចូលតាមរយៈបណ្ដាញដូច្នេះបណ្ដាញឬក៏បណ្ដាញសង្គមអ៊ីស្លាមមិនបានហាមឃាត់នោះទេប្រសិនបើយើងប្រើប្រាស់វាដើម្បីធ្វើយ៉ាងណាឲ្យយើងទទួលបានផលប្រយោជន៍និងចំណេញមកដល់សាសនារបស់យើងហើយប្រសិនបើយើងខ្ជិលខ្ជាយពេលវេលាមិនបានយំទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡាដោយសារតែខ្លាចត្រង់យើងបែរជាយំទៅតាមអ្វីដែលគេបង្ហោះនៅតាមបណ្ដាញសង្គមនោះគឺជារឿងខាតបង់ដូច្នេះដើម្បីយើងទទួលបាននៅរឿងទាំងនេះហើយនឹងទទួលបានជោគជ័យទៅតាមអ្វីដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមបានប្រាប់និងបានបង្រៀនគឺយើងត្រូវសុំឌូអាហើយនឹងបួងសួងទៅកាន់អល់ឡោះស៊ុបហានាហូវតាឡាធ្វើយ៉ាងណាឲ្យយើងទាំងអស់គ្នាបានចូលទៅក្នុងចំណោមបុគ្គល3រូបដើម្បីឲ្យយើងទទួលបានជោគជ័យسبحانك اللهم وبحمدك اشهد ان لا اله الا انت استغفرك واتوب اليك وصلى الله على نبينا محمد وعلى اله وصحبه اجمعين